សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីគឺកូខលលីងហើយលោកហ៊ុនជាក្មួយប្រុសសម្ដេចដេជោប្រតិកម្មទៅនឹងចំបៃខ្មៅដោយទុកពេលឲ្យរយៈពេល5ថ្ងៃសម្រាប់ចាយើងនឹងតាមដានព័ត៌មាននេះលម្អិតទាំងអស់គ្នាប្រិយមិត្តបច្ចុប្បន្នដឹងរួចហើយសម្រាប់ព័ត៌មានកំពុងតែកក្រើកខ្លាំងនៅក្នុងបណ្ដាញសង្គមពីប្រជាជនខ្មែរចំពោះអាក្តើយកាត់យួនហេងយិនដែលដៀលខ្មែរកប់កប់មាត់ពេលនេះអាក្តើយយួនហេងយិនបានសំទោសជាសាធារណៈក្នុងនោះមហាជនក៏ដូចជាបុគ្គលល្បីល្បាយប្រតិកម្មទៅវិញដោយមិនព្រមទទួលយកការសំទោសទេដោយឲ្យមានចំណាត់ការតាមផ្លូវច្បាប់ទៅលើបុគ្គលម្នាក់នេះកុំឲ្យប្រមាថមកលើខ្មែរនោះទេយ៉ាងណាមិញប្រភព Facebook លោកហ៊ុនជាដែលជាក្មួយប្រុសសម្ដេចតេជោបានលើកឡើងថាមីចំបៃខ្មោចអញឲ្យពេល5ថ្ងៃនឹងត្រូវធ្វើយ៉ាងណាមិញហើយសម្រាប់ប្រទេសជាតិខ្មែរនឹងប្រជាជនខ្មែរលាក់ខ្លួនក្នុងដំរីក្នុងទឹកក៏អញដឹងដែរអញមិនចង់លោកដៃទេតែវាច្រើនដងពេកហើយចាគឺកាន់តែក្តៅក្គុកហើយចំបៃខ្មៅពេលនេះមានការខឹងសម្បាជាខ្លាំងពីសំណាក់ប្រជាជនខ្មែរទូទាំងប្រទេសក៏ដូចជាបុគ្គលល្បីល្បីដែលកំពុងតែរៀបចំឯកសារដើម្បីប្តឹងជាស្ដែងពេលនេះលោកហ៊ុនជាដែលជាក្មួយប្រុសរបស់សម្ដេចតេជោក៏លោកនៅមិនសុខដែរគឺក្តៅក្រហាយនឹងពាក្យសម្ដីរបស់ចំបៃខ្មៅដែលបានជេរដៀលប្រមាថដល់ពូជសាសន៍ខ្មែរដោយគាត់បានធ្វើការផុសនៅក្នុងគណនី Facebook ផ្ទាល់របស់លោកដោយទុកពេលឲ្យរយៈពេល5ថ្ងៃឲ្យធ្វើយ៉ាងណាមានដំណោះស្រាយទោះបីជាចំបៃខ្មៅទៅលាក់ខ្លួននៅក្នុងដំរីក្នុងទឹកក៏គាត់រកឃើញដែរចាយ៉ាងណាមិញតើរឿងនេះនឹងវិវត្តទៅបែបណាមានចំណាត់ការបែបណាទៅលើចំបៃខ្មៅយើងនឹងតាមដានជាបន្តទៀតចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា